អ្វីដែលយើងបានមើលឃើញជាក់ស្ដែងអំពីស្ថានភាពនៅពេលនេះគឺការបិទគំហឹងជាសាធារណៈពីប្រជាប្រដ្ឋរបស់លីបង់គឺជាតែរិកកាន់តែធំឡើងស្របពេលដែលរដ្ឋាភិបាលរបស់ប្រទេសលីបង់បានប្រកាសលៀលែងពីការដឹកនាំរដ្ឋលំអិតនៅព័ត៌មាននេះកាន់តែពន្យល់បន្តានទៀតសូមជួបជាមួយលោកនរិណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV មួយរុសទីន អឺសំេចលូរេណាពាក់ព័ន្ធតនឹងស្ថានភាពនៅក្នុងប្រទេសលីបងនៅពេលនេះយើងបានដឹងហើយលីបងគឺបានជួបនៅវិបត្តិផ្ទុំទុះគ្នាអ្វីដែលយើងបានមើលឃើញនៅក្នុងគណៈពេលនេះគឺគណៈពេលដែលការទូកំហឹងជាសាធរណៈបានរីកកាន់តែធំឡើងបាយតាជារដ្ឋាភិបាលរបស់ប្រទេសលីបងប្រកាសពីការឈប់ឬក៏លាលែងចេញពីការដឹកនាំរដ្ឋទៅវិញឆ្ត់តើការដឹកនាំរបស់ប្រទេសលីបងនឹងទៅជាយ៉ាងណាដែរនៅពេលខាងមុខនេះ បាទដោយសារតែវិបត្តិតានតឹងហើយការតវាយអ្វីពីរបីថ្ងៃជាប់គ្នាក្រោយពីហេតុការណ៍ផ្ទុះកឡុងមួយនេះគឺនាយករដ្ឋមន្ត្រីលីបងគឺលោកហាសានឌៀបបាននិយាយមុននឹងការដាក់លិខិតលាលែងពីតំណែងជានាយករដ្ឋមន្ត្រីទៅកាន់ប្រធានាធិបតីមីឆែលអាអ៊ុនរបស់លីបងហ្នឹងថា រដ្ឋាភិបាលរបស់លោកគឺបានធ្វើកិច្ចការជាច្រើនដើម្បីដាក់ចេញនៅផែនទីវិ ith ័យដើម្បីស្រោចស្រង់ប្រទេសប៉ុន្តែអំពើពុកឬលួយវាធុំជាងរដ្ឋលីបងនឹងទៅទៀតជើងជាការគម្រាមកំហែងសម្រាប់ពួកគេកំផែងដល់ក្រាស់ឲ្យពូពេញទៅដល់បានឡាននេះបានរាំងពួកយើងមិនឲ្យឈានចំពោះទៅរកការកែប្រែបានទេរង់ចាំការផ្លាស់ប្ដូរបានទេអញ្ចឹងទេពេលនេះគឺលោកសម្ដេចចិត្តទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋលីបង ដែលเตรียมเตียឲ្យមានការលីលេងពីតំណែងនិងស្វែងរកអ្នកដែលទទួលខុសត្រូវចំពោះហេតុការណ៍ដែលបានផ្ទុះកឡងមកនេះនៅដល់ពេលនេះគឺក្រោយពីការលីលេងតំណែងរបស់រដ្ឋមន្ត្រីប៉ុន្តែមុននោះគឺមានរដ្ឋមន្ត្រី3នាក់បានលីលេងពីតំណែងរដ្ឋមន្ត្រីក្រសួងព័ត៌មានរដ្ឋមន្ត្រីក្រសួងបរិស្ថានបានលីលេងពីថ្ងៃអាទិត្យឲ្យក្រោយពីថ្ងៃច័ន្ទនេះគឺមានរដ្ឋមន្ត្រីក្រសួងវិរធម៌មួយរូបទៀតក៏បានលីលេងតំណែងដែរហើយក្រោយពីថ្ងៃអាទិត្យក៏មាន សមាជិកសភា9រូបរបស់លីបងក៏បានលាឈប់ពីសមាជិកសភាដែរអញ្ចឹងទេសមាអឺសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកហាសាន់ឌៀហ្នឹងក៏នឹងលាលែងជាច្រើនទៀតនៅពេលដែលលោកលាលែងទៅមានន័យថារដ្ឋ havi บาลរបស់លោកត្រូវរលាយហើយដោយសារតែរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីលាលែងគណៈរដ្ឋមន្ត្រីទាំងអស់សមាជិកគណៈរដ្ឋមន្ត្រីទាំងអស់ក៏ត្រូវអស់ដំណើរដែរដូចនេះអឺបើតាមច្បាប់របស់លីបងគឺសភាគឺជាអ្នកសម្រេច ថាតើជ្រើសរើសបុគ្គលរូបណាមួយដើម្បីធ្វើជានាយរដ្ឋមន្ត្រីបន្តទៀតក៏ប៉ុន្តែពេលនេះគឺជាបណ្ឌិតហាសាន់លោកមីឆែលអ៉ូនដែលជាប្រធាននៃប្រតិភិតេយ្យលីបងនេះបានស្នើសុំឲ្យលោកហាសាន់ឌៀបនៅដឹកនាំរដ្ឋាភិបាលចាំផ្ទះបណ្ឌិតហាសាន់សិនរហូតដល់មានគណៈរដ្ឋមន្ត្រីថ្មីដែលបានជ្រើសតាំងដោយនាយរដ្ឋមន្ត្រីដែលនឹងត្រូវជ្រើសដល់សភានៅពេលខាងមុខនោះបាទ ស <coughs> ម <N> ្រាប់ទស្សនៈរបស់ប្រជាប្រដ្ឋលីបងវិញពូកត់បានបង្ហាញអំពីយោបល់បាក់ណាដែរហើយក៏មានការរំពឹងកម្រិតណាដែរថារដ្ឋាភិបាលថ្មីដែលមកជំនួសរដ្ឋាភិបាលចាស់នឹងធ្វើឲ្យស្ថានភាពនៅក្នុងប្រទេសលីបងមានភាពល្អប្រសើរឡើងនោះបាទសម្រាប់ប្រជាប្រដ្ឋលីបងស្ទើរតែទាំងអស់គឺនោមគ្នាដើតវ៉ានេះគឺចង់ឲ្យរដ្ឋាភិបាលលីឡើងពីតំណែងទៅ ហើយចង់ឲ្យមានការបោះឆ្នោតថ្មីទូទាំងជ្រើសរើសរដ្ឋាភិបាលជ្រើសរើសនយោបាយរដ្ឋមន្ត្រីថ្មីក៏ចេញពីក្រមមនុស្សដដែលដែលมันអាចធ្វើឲ្យប្រទេសលីបង់បានល្អប្រសើរនោះទេ។នៅសារតែពួកគេមើលឃើញថាអង្គភូមិពុករលួយបានរួមរឹតប្រទេសនេះឲ្យប្រែក្លាយទៅជាស្ថានភាពដ៏ធ្ងន់ធ្ងរចំលុះនៅក្នុងផ្ទៃក្នុងរាជបកជាច្រើននៅក្នុងសភានិងក្នុងរដ្ឋាភិបាលដែលធ្វើឲ្យបញ្ហាជាប់កាំងនយោបាយអស់រយៈពេលជាច្រើនខែកន្លងមកនេះ។ គឺការបោះឆ្នោតត្រូវពាជាពេលម្ដងជាង10ខែម្ដង10ខែឬក៏8ខែដោយសារតែការធ្វើកំណែតํារងមិនកើតដូច្នេះអឺប្រជារដ្ឋលីបង់គឺចង់ឲ្យមានការបោះឆ្នោតជ្រើសរើសសមាជិកសភាជាតិថ្មីនិងជ្រើសរើសរដ្ឋមន្ត្រីថ្មីដែលពួកគេរំពឹងថានឹងអាចជួយស្រោចស្រង់ប្រទេសលីបង់នេះបានវិស្វករម្នាក់ដែលប្រាប់សារព័ត៌មាន Reuters កាលពីថ្ងៃច័ន្ទសប្ដាហ៍នេះក៏បាននិយាយដែរថាទោះបីជារដ្ឋាភិបាលថ្មីត្រូវបង្កើតឡើងក៏ដោយ ក៏មិនអាចធ្វើឲ្យបានប្រសើរដែរវាឡើងតែមានការបោះឆ្នោតមុនណាត់ឲ្យបានឆັບបំផុតនឹងអាចឲ្យស្វែងរកបុគ្គលដែលមានសមត្ថភាពឬអិសរាជននយោបាយដែលមានសមត្ថភាពក្នុងការដឹកនាំប្រទេសលីបង់ឲ្យបានល្អប្រសើរហើយលោកហាសានឌៀបនៅកាលពីថ្ងៃអាទិត្យអសថ្ងៃថ្ងៃថ្ងៃសៅក៏បានថ្លែងសនកម្មថាតាមកិច្ចតួលទោះដែរថា អឺលោកជំរុញឲ្យមានការបោះចណុតជ្រើសរើសសមាជិកសភាជាថ្មីឬហៅថាបោះមុនកំណត់ដើម្បីជ្រើសរើសមេដឹកនាំដោយសារថាការដឹកនាំរបស់លោកតាំងពីខែមករាមកដល់អឺពេលនេះគឺมันអាចធ្វើកំណែតํារងបានទេដោយសារតែមានក្រមនយោបាយចេញពីក្រមដឹកនាំសាសនាផ្សេងផ្សេងជាច្រើនដែលធ្វើឲ្យរាំងស្ទះដល់ដំណើរការនៃការធ្វើកំណែតํារងកន្លងមកនេះបាទ អ៊ីចឹងយើងអាចនិយាយជារួមបានថាតាប់តើលីកបងគឺបានជួបនៅវិបត្តិផ្ទូមធួគ្នាដែលវិបត្តិចុងក្រោយគឺជុំវិញការផ្ទុះនៅក្លាមទុកសារធាតុគីមីបើទោះបីជាបណ្ដាប្រទេសជាច្រើនបានផ្ដោតចំនួនជាបន្តបន្តយ៉ាងណាក៏ដោយប៉ុន្តែបញ្ហាដែលកាន់តែសំខាន់បំផុតទៀតគឺជាវិបត្តិនយោបាយដែលត្រូវដែលត្រូវតដល់ខ្សែជីវបន្តសម្រាប់ប្រទេសនេះសម្ដីកូនលូរេណាសម្រាប់ការជួបនៅក្នុងថ្ងៃនេះចា៎បាទអរគុណ